បាទស្វាគមន៍បងប្អូន6ដើមទីមុននេះឯងបាទមានដំណឹងជ្រើសរើសបុគ្គលិកនៅខេត្តកោះកុងណាបងប្អូននៅកោះកុងគឺត្រូវប៉ាន់ឲ្យភេទប្រុសបាទអញ្ចឹងត្រូវការជ្រើសរើសបុគ្គលិកធ្វើការនៅផែស្ងួតកោះកុងសម្រាប់មុខតំណែងដូចខាងក្រោមទួលពិនិត្យតំណែងបាទភេទប្រុសប្រាក់បៀវត្សរ៍បើនេះតែប្រាក់ខែ300ទៅដល់350អាយុក្រោមលក្ខខណ្ឌមួយគេគឺអាយុក្រោម30ឆ្នាំការងារមិនកំណត់មានអីវ៉ាន់ចូលពេលណាធ្វើពេលហ្នឹងអូបាទអញ្ចឹងគឺការងារអត់ទៀងទេបងប្អូនអញ្ចឹងបើសិនមានអីវ៉ាន់គឺចូលធ្វើហ្មងអត់អីវ៉ាន់គឺយើងនៅកន្លែងអញ្ចឹងណាបាទមានកន្លែងស្នាក់នៅមានកោហូបចុកបាទហើយមួយទៀតគឺត្រូវមានភាពស្មោះត្រង់និងអត់ធ្មត់សម្រាប់ព័ត៌មានបន្ថែមសូមតាក់ទងតាមរយៈ Telegram ខាងក្រោមបងប្អូនរកការងារទាំងអស់បងប្អូនតាក់ទងតាមលេខទូរស័ព្ទក្នុងវីដេអូណាអញ្ចឹងនេះលេខ Telegram ក្នុងវីដេអូហ្នឹងគឺ0669920ម្ដងទៀតបងប្អូនច្រឡំ Telegram លេខ0669910120បាទចង់ហៅអញ្ចឹងតែវាជាប់មាត់ទៅជាតតាត់វិញទៅហ្នឹងអញ្ចឹងបងប្អូនតាក់ទងតាមលេខទូរស័ព្ទក្នុងវីដេអូបាទផ្នែកខាងពិនិត្យតំណែងបាទភេទប្រុសនៅខេត្តកោះកុងនៅផែស្ងួតណាខ្ញុំបងប្អូនតាក់ទងតាមលេខទូរស័ព្ទក្នុងវីដេអូហ្នឹងទៅសួរនាំគាត់បន្ថែមពីទៅនៅអីដែលបងប្អូនចង់ដឹងអំពីការងារហ្នឹងអរគុណជំរាបលាចាំជួបគ្នានៅវីដេអូក្រោយទៀត